ណាត់មកពីនឹងលើកយកអំពីផ្លូវដែលគ្រោះថ្នាក់បំផុតគឺការគិតខុសហ្នឹងហើយរឿងរស់នៅជីវិតប្រចាំថ្ងៃញាតិញោមពុទ្ធបរិស័ទគណៈកូនចាស់គ្រប់ព្រះអង្គត្រូវប្រយ័ត្ននៅគំនិតនៃការគិតខុសព្រោះផ្លូវនឹងឯងគឺជាផ្លូវដ៏គ្រោះថ្នាក់ ហេតុអីបានជាត្រូវលើកថាការគិតខុសគឺជាផ្លូវដ៏គ្រោះថ្នាក់បំផុតព្រោះមនុស្សយើងកាលណាបើគិតខុសធ្វើក៏ខុសដែរឃើញទេពេលខ្លះយើងគ្រាន់តែស្ដាប់ពីអ្នកដទៃដូចអ្នកដទៃគេបដៅទូន្មានអញ្ចឹងគេថាម៉ែអើមិនគុណអីទេបង្កើតមកគ្រាន់តែត្រឹមតែជាការសប្បាយរីករាយប៉ុណ្ណោះទេ គាត់ គ្មាន គុណ គ្មាន ស្រ័យ គ្មាន អី ទេ ឃើញ ទេ អញ្ចឹង យើង ជា កូន ហ្នឹង បែ ជា មិន បាន គិត ដល់ ល្អ គិត ថា អូ គេ និយាយ ហ្នឹង គឺ ថា ត្រូវ ហើយ ឃើញ ទេ វា ស័ក សម ហេត ផល ហើយ អញ្ចឹង គាត់ គ្មាន គុណ ទេ ដល់ ពេល អា ការ គិត ខុស នឹង ឯង វា បង្កើត ទៅ ជា គ្រោះ ថ្នាក់ បំផុត ត្រង់ ដែល ថា ខ្លួន ឯង ហ្នឹង គិត មិន ត្រូវ ហើយ kết tham mẹ ở cứ miên côn chẳng mệt, đã sai đã sa tam kê bình dồn, tam kê bình dồn tam kê này nom chẳng tới kết tha, ô nè đăng này vậy tới cứ trâu mệt xóm hẹp thọp, chẳng kết bọc quạt đăng cứ tàu bồn plain, tàu bồn plain nó sẽ cái sọc rùa sa bọc luôn anh, đôi khi tới tới xóm lôi mà đai, anh mà đai mình ói kết tham mà đai nó miên côn dùng buộc luôn nó tê. Quát cỏ men quát ớt hay dựng tự đọc quát ơi tinh mà tô tinh lan tinh ấy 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 xem xem tự tam ca chất trong bao dưỡng đọc về chẳng dựng kết thật quát nó không miên côn đấy bụt nhẹ đây này dây nó cứ không miên côn không miên say tệ quát này dây mà xong hẹt phòng trôn mà đáy nó mình bán vô chất tục đạm mà lực luôn này chẳng kết thật mày ở không miên côn mà rồi đoàn chẳng tức cứ trợ đọc xe trợ thua ấy xem xem ơi miên nó on ra nó không cổ xa kể nhé อันนั้นคือถ้าเกิดข้อกรุธนาบ่มพอดนั่นไงให้มวยเทียดการได้ศึกษาโทเรียนโทไอ้นั่นยังเติร์ศึกษาตัวโลกในเจดังในบานชรานอ่านในบานชรานจังเติร์ยังมันเซอร์ชีเกิดข้อไอ้บ่ยังเกิดก่อนในขนมเนียมได้เนี่ยเราเตยช่วยเป็นโยบังหายมุ่นนั่งชื่อมุ่นนั่งเนี่ยนายยังเกิดยังไปจารณาจะบ้าหล่อเติร์คือถ้าเวียมันกรุธนาไอ้ปัตย์ไปยังเกิดข้อนั่งอ่ะ วิไอบ่มพลายในกุศลธัววิไอบ่มพลายในสิ่งใดละอ้อเซมเซงได้ยังเมียนนั่นคือท่าวิบัตเตอร์ได้สายได้ซาแต่ยังกิดเขานั่งกิดท่าเฟอร์บอลบานบอลไอ้นั่งกิดท่าเฟอร์ไอ้เซมเซงวิขมิ้นตะบานไอ้เต้นั่งให้มนุษย์ต้องสลับงอบต้องวิขมิ้นตะบานใส่มาเว้นเต้นั่งไงตีมพอต้องสลับโดยตะเคียนใช่ไหมใบจำต้องเฟอร์ใส่เต้ดำใบจีไปยาวใส่เต้แค่เนี้ยอันนั้นวิ ជាគ្រោះថ្នាក់បំផុតហើយមួយទៀតគឺថាបំផ្លាញនៅសេចក្តីល្អផ្សេងផ្សេងដែលយើងធ្លាប់មានឬក៏ថាធ្វើអីផ្សេងផ្សេងទៀតអាគំនិតគិតខុសនឹងឯងគ្រោះថ្នាក់ណាស់អញ្ចឹងយើងត្រូវរៀនគិតត្រូវពិចារណានិងស្ដាប់អ្នកដទៃបានច្រើនគិតឲ្យបានច្រើននឹងនៅអ្វីដែលជាផ្លូវល្អនឹងគិតនៅក្នុងផ្លូវល្អអានឹងទៅមិនគ្រោះថ្នាក់បើយើងគិតខុសប្រៀបដូចយើងបើកឡានអញ្ចឹងហ្នឹងហើយ ឡាននឹងវាត្រូវការអាស្រ័យថៃកងជាអ្នកកាន់ចកោតប៉ុន្តែបើថៃកងនោះឯងគាត់ងូកគាត់ងងួយគាត់ភ្លេចស្មារតីត្រូវធ្លាក់ជ្រោះអញ្ចឹងយ៉ាងណាមិញដំណើររបស់យើងបើយើងគិតខុសវាអញ្ចឹងមិនខុសគ្នាទេវាអាចធ្លាក់រួចធ្លាក់ប្រែតដើមហេតុដោយសារតែការគិតខុសនឹងឯងអញ្ចឹងគ្រោះថ្នាក់បំផុតដោយសារតែយើងមិនបានគិតឲ្យបានត្រឹមត្រូវអញ្ចឹង